ស្នេហ៍ទាំងអស់គ្នាចាថ្ងៃនេះខ្ញុំចង់សប្តាហ៍មកជុំគ្នាជាមួយក្រុមការងារនៅ ແລະໃນທາງក្រៅដែលខាងយើងឲ្យគេរៀបជាលក្ខណៈមានប៊ូហ្វេអញ្ចឹងទៅហើយយើងក៏មានការអង្គុយទាំងក្នុងទាំងក្រៅតាមចំណងចំណុចចិត្តអញ្ចឹងណាថ្ងៃហើយខាងក្នុងនេះគឺគេលក់បម្រើជាភេសជ្ជៈផ្សេងៗអញ្ចឹងនេះមុនមិនតាន់ដល់ពេលបាយថ្ងៃត្រង់អីអញ្ចឹងយើងអាចរីករាយជាមួយនឹងភេសជ្ជៈនិងអាហារសម្រន់ផ្សេងៗជាមុនសិនអញ្ចឹងណាអញ្ចឹងឥឡូវនេះខ្ញុំមកសាកdrink របស់គេមួយ ហើយអញ្ចឹងនៅក្នុងអាហារថ្ងៃត្រង់នេះគឺយើងរៀបជាប៊ូហ្វេហើយនៅក្នុងហ្នឹងក៏មានដូចជាអាមួយនេះគឺប្រហែលប្រភេទដូចជាបាយមានសណ្តែកប្រៃហាងមួយទៀតនៅបាយឆាមានគ្រឿងសមុទ្រមានអីនៅក្នុងហ្នឹងអញ្ចឹងណាហ្នឹងហើយដូចក្នុងប្រហែលនឹងវីដេអូអញ្ចឹងលើពីហ្នឹងទៀតក៏មានដូចជាសាច់អាំងនេះបន្លែអាំងអីសាឡាត់ផ្សេងៗតែខ្ញុំអត់បានថតឲ្យចុងក្រោយគេខ្ញុំសាកត្រៀមមួយនេះឃើញថាឆ្ងាញ់មែនតើហើយវ